បើកនៅគម្ពីរទំនុកតម្កើងជំពូក91ខ1អ្នកណាដែលនៅជាប់ក្នុងទីកំបាំងនៃព្រះដ៏ខ្ពស់បំផុតនោះនឹងបានជ្រកនៅក្រោមម្លប់នៃព្រះដ៏មានគ្រប់ព្រះជាស្តាអ្នកជឿព្រះនៅពេលណាដែលយើងស្គាល់យើងបានចាំយ៉ាងជាក់ច្បាស់នៅនាមរបស់ផងព្រះម្ចាស់ជាជំនួយមួយក្នុងការដែលយើងអធិដ្ឋានក្នុងការដែលយើងត្រូវការជាចាំបាច់គឺយើងហៅត្រូវតាមនាមដែលនាមរបស់ផងព្រះម្ចាស់អាចធ្វើឲ្យយើងមានសេចក្តីលំនឹងហើយធ្វើឲ្យចិត្តរបស់យើងមានសេចក្តីទុកចិត្តនៅលើនាមរបស់ផងព្រះម្ចាស់នាមព្រះនៅក្នុងបទគម្ពីរបានដកស្រង់មកគឺមានចំនួន20ប៉ុន្តែថ្ងៃនេះគឺយើងឃើញ2ថែមទៀតដែលជាចំនួនមួយសម្រាប់ឲ្យយើងយល់ពីនាមដែលយើងដឹងពីលក្ខណៈសំខាន់ដែលជីវិតយើងត្រូវការធ្វើឲ្យយើងចង់ដឹងនៅក្នុងភាពអស្ចារ្យដែលនាមនេះដែលព្រះអង្គម្ចាស់បានហៅថាជាព្រះដ៏ខ្ពស់បំផុតព្រះដ៏មានគ្រប់ព្រះជាស្តាព្រះដ៏ខ្ពស់បំផុតមានន័យថាព្រះអង្គខ្ពស់លើគេទាំងអស់ខ្ពស់ជាងគេបង្ហាញឲ្យយើងដឹងថាទោះបីជាមានព្រះនៅលើលោកីយ៍នេះយ៉ាងណាក៏ដោយมันអាចខ្ពស់ជាងព្រះអង្គឡើយហើយព្រះដែលមាននៅក្នុងលោកីយ៍នេះគឺជាមនុស្សដែលបានបង្កើតមកទោះបីជាមានអំណាចយ៉ាងណាក៏មិនអាចខ្ពស់ដូចព្រះអង្គដែរអញ្ចឹងព្រះដ៏ខ្ពស់បំផុតគឺមានន័យថាព្រះអង្គនៅខ្ពស់ជាងគេគ្មាននាមណាដែលខ្ពស់ជាងនាមព្រះអង្គឡើយដូច្នេះបងប្អូនឮថាព្រះនេះព្រះនោះព្រះអីអីដែលមានឈ្មោះលើលោកីយ៍នេះគឺនៅក្រោមព្រះអង្គដូច្នេះព្រះដែលយើងបានជឿនេះគឺជាព្រះដែលខ្ពស់បំផុតព្រះដែលខ្ពស់ជាងគេលើទាំងអស់នៅលើលោកនេះពិសេសទេបងប្អូនអស្ចារ្យនៅក្នុងជីវិតទេដែលយើងជាមនុស្សដែលវង្វេងអត់ដឹងអីសោះស្រាប់តែយើងបានមកទទួលនាមព្រះពុទ្ធបិតាព្រះបុត្រាព្រះវិញ្ញាណបរិសុទ្ធគឺអង្គនេះគឺខ្ពស់លើអស់ជាងគេនេះជាលក្ខណៈទី1មួយទៀតបង្ហាញពីព្រះចេស្តារបស់ផងព្រះអង្គដូច្នោះអ្នកដែលមានចំណេះចេះដឹងមានអំណាចនៅលើលោកីយ៍នេះអំណាចធម្មបណ្ដាក៏អត់អាចប្រៀបជាមួយនឹងព្រះអង្គបានទេគឺព្រះអង្គម្ចាស់ជាអ្នកមានអំណាចលើគេទាំងអស់ដូច្នោះសេចក្តីជំនឿរបស់យើងនៅពេលដែលយើងឮនាមថាព្រះដ៏ខ្ពស់បំផុតព្រះដ៏មានគ្រប់ព្រះចេស្តាធ្វើឲ្យយើងចង់ដឹងថាជាអំណាចនោះយ៉ាងណាដែលខ្ពស់ល្អជាងគេនោះវាមានប្រយោជន៍អ្វីសម្រាប់យើងគឺយើងអស្ចារ្យនៅក្នុងជីវិតតើអ្វីដែលយើងគួរឲ្យអស្ចារ្យនៅលើលោកសប្តាហ៍នេះសប្តាហ៍យើងបានឃើញពីការរីកចម្រើនរបស់មនុស្សលោកតាំងពីពេលយើងកើតមករហូតមកទល់ពេលសប្តាហ៍នេះយើងឃើញការជឿនលឿនការរីកចម្រើនឃើញថាមនុស្សឆ្លាតពិតប្រាកដមែនប៉ុន្តែវ័យឆ្លាតរបស់មនុស្សដែលចេះធ្វើដល់គ្រឿងយន្ត
អាចធ្វើដំណើរទៅដល់ភពផ្សេងផ្សេងនៅក្នុងលំហអាកាសប៉ុន្តែมันអាចទៅដល់ភពទាំងអស់ដែលព្រះបានបង្កើតនោះទេទៅបានខ្លះខ្លះប៉ុណ្ណោះជួនកាលมันអាចមកវិញបានជួនកាលអ្នកខ្លះទៅដល់ត្រឡប់មកវិញអត់មកដល់ផែនដីទេត្រូវគ្រោះថ្នាក់ត្រូវបាត់បង់យើងសរសើរចំណេះរបស់មនុស្សតែអាចបានខ្លះខ្លះទៅរកភពឃើញខ្លះខ្លះសប្តាហ៍នេះគេទៅដល់ភពអង្គារវាសាងលាធម្មប៉ុន្តែមិនទាន់បានឲ្យមនុស្សទៅដល់ទេគេបង្ហោះជាគ្រឿងយន្តគ្រឿងអេឡិចត្រូនិកទៅថតយកទីកន្លែងនោះមកដើម្បីស្រាវជ្រាវដូច្នេះព្រះបង្កើតមិនមែនភពតែ4 5 6នោះទេព្រះអង្គបង្កើតរាប់មិនអស់នៅក្នុងលំហអាកាសដែលព្រះអង្គម្ចាស់ដាក់ជាតិព្រះហោះជាប្រជេស្តារបស់ផងព្រះអង្គដូច្នេះព្រះដ៏មានគ្រប់ប្រជេស្តានេះបង្ហាញឲ្យឃើញថាព្រះដែលយើងជឿនេះគឺធំអស្ចារ្យធំយ៉ាងក្រៃលែងដែលគ្មានអ្វីអាចទៅផ្ទឹមនឹងអំណាចព្រះអង្គបានឡើយសូម្បីតែចំណេះមនុស្សដែលខ្លាំងក្លាបំផុតហៅថាអ្នកប្រាជ្ញមិនអាចទៅផ្ទឹមបានព្រះអង្គមួយចំណិតទូចសោះឡើយពីព្រោះអ្នកប្រាជ្ញនិយាយថារាប់មិនអស់នៅក្នុងផ្ទៃលំហអាកាសគឺភពជាច្រើនពីព្រោះភ្នែកយើងមើលឃើញខ្លះខ្លះនៅអាភពដែលនៅឆ្ងាយដែលយើងមើលមិនឃើញគឺច្រើនមែនទែននៅក្នុងលំហអាកាសបងប្អូនហើយប្រជេស្តានេះមិនមែនទូតាទេបើទូតាព្រះអង្គធ្វើអាកាសទេដូច្នេះព្រះដែលយើងជឿនេះបងប្អូនត្រូវទុកចិត្តថាទ្រង់ធំណាស់ដែលបទចម្រៀងបាននិយាយថាទ្រង់ធំអស្ចារ្យទ្រង់ធំណាស់ណាធំមហាធំគឺធំយ៉ាងក្រៃលែងចឹងហើយកណាយើងឮនាមព្រះនេះធ្វើឲ្យយើងកាន់តែមានសេចក្តីអរនៅក្នុងចិត្តនៅក្នុងជីវិតថាយើងជួបជាមួយនឹងព្រះដ៏អស្ចារ្យណាស់ព្រះដែលនៅឋានៈខ្ពស់បំផុតហើយព្រះមានគ្រប់ប្រជេស្តាធ្វើឲ្យកើតទាំងអស់ចំណេះគំនិតប្រាជ្ញារបស់ផងព្រះអង្គម្ចាស់ខ្ពស់លើអស់ទាំងមនុស្សចឹងហើយបាននៅក្នុងពេលសប្តាហ៍នេះមនុស្សកំពុងតែមានការចលាចលពីព្រោះនៅក្នុងផែនដីយើងសប្តាហ៍កំពុងតែមានវិបត្តិយ៉ាងច្រើនហើយចំពោះអ្នកដែលមានចំណេះចេះដឹងគេកំពុងតែស្រាវជ្រាវដើម្បីទៅរកភពថ្មីសម្រាប់នឹងអាចរស់នៅបាននៅពេលដែលមានបញ្ហានៅលើផែនដីនេះចំពោះអ្នកក្រទៅអត់បានទេពីព្រោះយើងអត់មានប្រកាសគ្រប់គ្រាន់ដើម្បីនឹងធ្វើដំណើរទៅគឺថ្លៃណាស់បាទដូច្នេះសង្ឃឹមថានឹងអាចទៅរស់បានប៉ុន្តែបើយើងមើលនៅក្នុងបទគម្ពីរគឺមនុស្សមិនអាចចេញផុតពីផែនដីនេះទេបាទគឺត្រូវបាត់បង់នៅលើផែនដីនេះបើមិនបានស្គាល់ចំពោះព្រះដ៏ខ្ពស់បំផុតព្រះដ៏មានគ្រប់ប្រជេស្តាចុះបើយើងបាននៅក្រោមម្លប់នៃព្រះដ៏មានគ្រប់ប្រជេស្តាតើយើងមានការរីករាយសេចក្តីសុខសាន្តដល់កម្រិតណាគឺពិតជាពិសេសជាជាងមនុស្សឈើដែលយើងជ្រោកនៅពេលកំដៅថ្ងៃបានរះមកប៉ះយើងទ្រង់មានប្រហាតៃសម្រាប់នឹងជួយឲ្យយើងបានសុខស្រួលឲ្យយើងបានសុខសាន្តបើយើងពិតជាទៅជ្រោកក្រមមនុស្សរបស់ផងព្រះម្ចាស់ពិតមែនដល់ពេលដែលយើងស្គាល់នាមរបស់ផងព្រះអង្គគឺយើងហៅទៅតាមសេចក្តីត្រូវការរបស់យើង
ដល់ពេលដែលយើងមានអាសន្នធំគឺយើងស្រែកហៅរោគនាមព្រះអង្គដល់មានគ្រប់បច្ចេកស្ដាសូមព្រះអង្គចាស់ជួយកូនកូនត្រូវជួបនៅឧបសគ្គបញ្ហាយ៉ាងខ្លាំងអោព្រះដ៏មានគ្រប់បច្ចេកស្ដាសូមព្រះអង្គម្ចាស់ជួយក្នុងនាមព្រះយេស៊ូវទ្រង់នឹងជួយយើងឲ្យបានរួចផុតពីបញ្ហាផ្សេងផ្សេងបិទជាសេចក្ដីសន្យារបស់ផងព្រះម្ចាស់សូមបងប្អូនមើលគម្ពីរទំព័រដំណើរដែរជំពូក27ខ5ត្បិតនៅថ្ងៃអាក្រក់ទ្រង់នឹងរក្សាខ្ញុំដោយកំបាំងក្នុងព្រះពន្លាទ្រង់ក៏នឹងបំពួនខ្ញុំនៅទីសម្ងាត់ក្នុងត្រសាលទ្រង់ហើយនឹងលើកខ្ញុំឡើងដាក់លើថ្មដានៅថ្ងៃអាក្រក់ដែលកើតឡើងសម្រាប់ជីវិតយើងគឺព្រះម្ចាស់ទ្រង់ថែរក្សាទ្រង់នឹងកំបាំងក្នុងព្រះពន្លាទ្រង់នេះជាពាក្យមួយថ្មីដែលបងប្អូនឮតើអ្វីហៅថាជាព្រះពន្លាទ្រង់ដែលព្រះម្ចាស់បាំងយើងនៅក្នុងព្រះពន្លានោះព្រះពន្លាទ្រង់មានន័យថាជាកន្លែងដែលជ្រកបាំងជាបណ្ដោះអាសន្នគឺជារោងដែលគេធ្វើបណ្ដោះអាសន្នមួយរយៈខ្ញុំឲ្យជាលក្ខណៈមួយដែលបងប្អូនអាចយល់ដឹងអាចចាប់បានចំពោះស្ដេចនៅស្រុកខ្មែរយើងពេលដែលធ្វើដំណើរទៅខេត្តផ្សេងផ្សេងឬក៏ទៅតាមកន្លែងជនបទផ្សេងផ្សេងគេតែងតែធ្វើរោងដើម្បីឲ្យស្ដេចនោះបានទទួលម្លប់ក្នុងការនិយាយអធិប្បាយទៅរកប្រជារាស្ត្រដូច្នេះចំពោះប្រជាជនប្រជារាស្ត្រគឺឈោះហាលថ្ងៃអត់មានរោងគ្រប់បាំងសម្រាប់ប្រជារាស្ត្រប្រជាជនទេតែគេធ្វើរោងសម្រាប់ឲ្យស្ដេចដូច្នេះនៅក្នុងបទកាពីនេះបាននិយាយថាត្បិតដល់ថ្ងៃអាក្រក់ទ្រង់នឹងរក្សាខ្ញុំដោយកំបាំងខ្ញុំនៅក្នុងព្រះពន្លាទ្រង់បានសេចក្ដីថាពេលដែលថ្ងៃអាក្រក់មកប៉ះពេលដែលមានបញ្ហាកើតឡើងគឺព្រះម្ចាស់បានគ្របបាំងយើងមួយរយៈពេលខ្លីដែលសេចក្ដីអាក្រក់នឹងត្រូវមកប៉ះដែលធ្វើឲ្យយើងបាច់រួចផុតពីគ្រោះថ្នាក់ឬបញ្ហាផ្សេងផ្សេងដែលយើងដោះស្រាយមិនរួចដូច្នេះបានសេចក្ដីថានៅពេលដែលគ្រាអាសន្នដែលកើតឡើងមកប៉ះយើងមកផ្លេតមកផ្លេតព្រះអង្គម្ចាស់ជួយកំបាំងយើងដើម្បីយើងរួចផុតពាក្យថាជួយកំបាំងនេះដូចម្ដេចសេចក្ដីអាក្រក់មកប៉ុន្តែมันអាចប៉ះយើងបានទេជួនកាលវាអាចទៅហួសចោលមើលយើងអត់ឃើញយើងបានគិតផុតដល់កាលយើងគិតផុតហើយសេចក្ដីអាក្រក់នេះគឺវាមិនអស់ចិត្តទេគឺវាតាមយើងរហូតចឹងហើយបើកាលណាវាតាមមកទៀតព្រះអង្គធ្វើដូចម្ដេចព្រះអង្គបំពួនយើងដាក់នៅក្នុងទីសម្ងាត់ក្នុងត្រសាលព្រះអង្គបទកម្ពីមិនមែនថាសេចក្តីអាក្រក់ទេហៅថាថ្ងៃអាក្រក់មនុស្សយើងគឺមានថ្ងៃអាក្រក់ដែលយើងត្រូវជួបប៉ុន្តែព្រះទ្រង់ជួយការពារដើម្បីឲ្យយើងបានរួចផុតពីថ្ងៃអាក្រក់ដូច្នេះបើសិនជាសេចក្តីអាក្រក់នេះមកប៉ះយើងតិចតួចជាងការយើងអាចតតាំងបានឈ្នះមែនប៉ុន្តែបើសិនជាមានពេលខ្លះជារឿងធំបងប្អូនហើយគឺយើងត្រូវការព្រះបងប្អូនមានព្រះគឺប្រកាសជាឈ្នះពេលណាដែលបងប្អូនមានទឹកចិត្តរីករាយសប្បាយតើការញញឹមរបស់បងប្អូនយ៉ាងដូចម្ដេចខុសពីធម្មតាខ្មែរយើងហៅថាជាញញឹមស្រស់ក
ខុសពីការដែលយើងមានបន្ទុកមានបញ្ហាមកប៉ះពាល់ដែលយើងដោះស្រាយមិនចេញពេលនោះបងប្អូនញញឹមដូចគ្នាប៉ុន្តែមួយញញឹមនៅក្នុងសភាពដែលក្រៀមក្រំញញឹមនៅក្នុងការកើតទុក្ខប៉ុន្តែបើបងប្អូនឈ្នះបានដូចនេះបងប្អូនបានសប្បាយសប្បាយនៅក្នុងចិត្តគឺយើងឡើងស្រស់ហៅថាញញឹមស្រស់ញញឹមស្រស់នេះនៅពេលណាដែលចង្វាយើងបានដំឡើងប្រាក់ខែឲ្យយើងមែនទេបងប្អូនណាអស់ណាសប្បាយណាពីព្រោះយើងធ្វើការដោយនឿយហត់ហើយចង្វាយបានមើលឃើញបានឡើងលុយឡើងប្រាក់ខែគឺយើងសប្បាយមែនទេពីរហើយដែលបងប្អូនញញឹមស្រស់មែនទេបន្ទុកវិញដូចជារសាយចេញពីក្នុងចិត្តគ្មានអ្វីមកគៀបសង្កត់ប៉ះនៅក្នុងចិត្តទេគឺហាក់ដូចជាបើយើងនិយាយទៅហាក់ដូចជាគ្មានអ្វីមួយធ្វើឲ្យទាស់ចិត្តគឺអស់ណាសប្បាយណាបើយើងសួរថាហេតុអ្វីបានជាយើងអាចញញឹមស្រស់ពីព្រោះចិត្តរបស់យើងវាអស់កង្វល់អស់ពីការខ្វល់ខ្វាយធំបំផុតបើចិត្តបងប្អូនអស់ការខ្វល់ខ្វាយទឹកមុខញញឹមរបស់បងប្អូនប្រកបជាស្រស់តែបើចិត្តបងប្អូនពោពេញដោយការគៀបសង្កត់ណាទោះបីជាបងប្អូនប្រឹងញញឹមឲ្យស្រស់ក៏អត់ស្រស់ដូចអ្នកដែលអត់មានការដែលគៀបសង្កត់នៅក្នុងចិត្តនោះដែរដូច្នេះជួយបងប្អូនយើងរក្សាធ្វើឲ្យចិត្តរបស់យើងបានរសាយធ្វើឲ្យចិត្តរបស់យើងនេះបានមានសេចក្តីរីករាយមានសេចក្តីអំណរព្រះអង្គជួយគ្រប់បញ្ហាទាំងអស់នេះឲ្យបានរួចផុតឲ្យមានជ័យជំនះក្រៅបងប្អូនកំឡាចិត្តដូច្នោះចិត្តបងប្អូនចាប់ផ្ដើមធូរបងប្អូនមើលពីអ្នកឈ្នះហើយអ្នកចាញ់ពីអ្នកនឹងញញឹមយកមកដាក់មៀតគ្នាមួយឈ្នះមួយចាញ់ឲ្យញញឹមតែមួយណាញញឹមស្រស់មួយណាញញឹមស្រស់អ្នកឈ្នះមែនទេបងប្អូនណាដូច្នេះបងប្អូនត្រូវចាំថាបងប្អូនជាកូនព្រះជាអ្នកដែលឈ្នះជាអ្នកឈ្នះចឹងហើយបានជាគេឆ្ងល់ជាមួយនឹងកូនព្រះជាច្រើនហើយបីបានជាកូនព្រះចេះតែញញឹមមិនសូវកើតទុកមិនសូវព្រួយកើតទុកដែរប៉ុន្តែអាទុកនោះវាមិនធំជាជាងព្រះជេស្តាព្រះដែលគ្រប់បាំងចិត្តយើងនោះឡើយគឺយើងមានព្រះជេស្តាព្រះដែលជាអ្នកតតាំងជាមួយការទាំងអស់នោះយើងពឹងព្រះយើងទុកចិត្តព្រះដូច្នេះបទគម្ពីរនៅថ្ងៃនេះបានបង្ហាញឲ្យយើងឃើញថាទោះបីជាបងប្អូនត្រូវដួលក៏ព្រះអង្គម្ចាស់ទ្រង់លើកវិញដែរដូច្នេះបទគម្ពីរនេះបង្ហាញឲ្យយើងឃើញថាព្រះទ្រង់តតាំងជំនួសហើយតែងតែជួយដល់កូនណាដែលយកព្រះអង្គម្ចាស់ជាទីពឹងជ្រកសូមព្រះអង្គម្ចាស់ប្រទានពរ